សួរចំណាប់អារម្មណ៍លោកគ្រូទីសិនអីជាអារម្មណ៍ចំណាប់អារម្មណ៍ហើយយកពីប៉ុងទីបាទលោកគ្រូលោកគ្រូវាយនៅអត់ខ្លាចឆ្លោះស្គាល់គ្រូខ្លាចស្បាយល្អដែរស្បាយល្អណាស់ខ្ញុំឃើញនេះបាត់ស្គាល់អស់ប្រមាណឯនោះបាត់ចឹងឯងលោកគ្រូលោកគ្រូចេះមិនឆ្នាំមិនលោកគ្រូចេះមួយឆ្នាំមួយឆ្នាំមួយឆ្នាំលើល្អដល់ថ្នាក់ហ្នឹងលោកគ្រូតរិញនៅណាដែរលោកគ្រូរៀននៅព្រៃវែងព្រៃវែងស៊ីម៉ៅណាបាទអរគុណលោកគ្រូបាទអរគុណលោកគ្រូលោកគ្រូលោកគ្រូរៀនមួយឆ្នាំមួយឆ្នាំមួយឆ្នាំដែរអូអរគុណលោកគ្រូបាទអរគុណបាទសូមអរគុណលោកគ្រូជូនពរលោកគ្រូសុខភាពល្អស្នាមល្អវ័យស្គរកុំឲ្យធ្លោះណាលោកគ្រូទៅធ្លោះសងគេលោកគ្រូមិន1000ទេណា2000លោកគ្រូមិនតិចទេបាទសូមអរគុណអំពូមីមីលោកតាយាយជាភ្ញៀវកិត្តិយសទាំងអស់បាទខ្ញុំអត់ទាន់អស់ទេពេលណាខ្ញុំចង់ខ្ញុំឡើងទីបាទសូមអរគុណបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អស្នាមល្អពេលធ្វើដំណើរទៅតាមគេហដ្ឋានវិញសុវត្ថិភាពគ្រប់គ្រងគូសាបាទខ្ញុំគ្រាន់ជូនពរតែមិនទាន់ទៅណាទេនៅរួមសบายសិនបាទសូមអរគុណបាទពូនយើងជួនចាប់ខ្ញុំកាត់អត់កើតទេអត់ចង់និយាយទៅនៅអីបាទបាទជាងបងខ្ញុំសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនៅភូមិនេះស្មងបាទធ្លាក់បាទតែផ្លែយ៉ាងណាបងនោះជិងកើតទេព្រោះលោកគ្រូផ្លេស្ទីស្ទីលដែរណាបាទអរគុណដល់ពុកម៉ែបងប្អូនដែលចូលរួមក្នុងកម្មវិធីបងនេះហើយនឹងថ្ងៃនេះក៏ជាថ្ងៃពិសេសមួយដែរនឹងមួយទៀតជាខួបកំណើតរបស់បងទេពីផងហើយខ្ញុំសូមជូនពរបងទេពីសុខភាពល្អស្នាមល្អហើយរៀនឲ្យពូកែជាប់លេខ1រហូតបាទបាទនៅពេលនេះខ្ញុំមានចម្រៀងចំនួន2បទដែលជូនជូនបងទេពីនឹងលោកតានឹងប៉ាសានហើយនឹងក្រុមគ្រូសាក៏ទាំងអស់ដែលមកក្នុងទីនេះបាទបទទី1មានចំណងជើងថាបាត់ដំងបដូរចិត្តពុកម៉ែបងប្អូនកំបងអំបាញ់មិញបាទហើយមួយបទទៀតបទញាករំទាំងអស់គ្នាគឺបទរលឹងស្រេចស្រេចបាទនៅពេលនេះជួយជំនួសខ្ញុំបាទដូចតទៅបាទសូមអរគុណបាទมองหน้า
្លៃអើយមិនចាក់ផ្ទះខ្ញុំសាធុសាធុអរគុណបងលឿនតាលឿនតាបាទចាំបាទយកយ៉ាងណាក៏ខ្ញុំនៅដែរគឺស្អែកបានខ្ញុំទៅអូខេចាំមកម៉ាត់អត់សំខាន់តែសំខាន់ខ្ញុំជឿសុបាយយប់នឹងអូខេបាទឥឡូវនេះសូមពុកម៉ែបងប្អូនអរគ្នារួមជាមួយខ្ញុំបាត់មួយបាត់ទៀតឲ្យសុប